មើលតែក្បាលវីតោក៏ដឹងដែរថ្ងៃនេះយើងគ្រឿងកដោកពេកយកកដោកពីទូមកបន្ទាប់មកយើងក៏ដាក់គ្រឿងវាដាក់ដូចតាស្លឹកគ្រៃហើយនិងស្លឹកក្រូចហើយបន្ទាប់មកយើងក៏យកកដោកមកបំពងដើម្បីបន្ទាប់មកក៏យើងចាប់ផ្ដើមបំពងរបស់វាបន្ទាប់ពីយើងបំពងស្រួយហើយយើងក៏ចាប់ផ្ដើមដួសស្រង់ឲ្យវាទៅម្ខាងសិនដើម្បីឲ្យរៀងត្រជាក់តិចយើងចាប់ផ្ដើមធ្វើគ្រឿងរបស់យើងបន្ទាប់ពីយើងស្រង់កដោកហើយយើងក៏ចាប់ផ្ដើមឆាគ្រឿងរបស់យើងដូចជាខ្ទឹមសខ្ទឹមក្រហមហើយនិងប៊ីចេងហើយបន្ទាប់មកយើងថ្ងៃហ្នឹងយើងអត់មានម្ទេសពណ៌ក្រហមទេយើងតែម្ទេសខៀវបន្ទាប់មកយើងក៏ដាក់ប្រេងខ្យងដើម្បីឲ្យវាឈ្ងុយយ៉ាងតិចអីបន្ទាប់មកយើងកូរបើវាយើងឲ្យខ្ទឹមឲ្យគ្រឿងរបស់យើងវាក៏អូបអីចឹងក៏ហើយយើងក៏ចាប់ដើមដាក់កដោករបស់យើងឆាឲ្យវាសព្វគ្រឿងទៅបន្ទាប់ពីយើងកូរឲ្យសព្វហើយយើងក៏ចាប់ដើមដាក់រឌីព្រោះយើងអត់ដាក់អំបិលទេយើងចាប់តាមដាក់រឌីរៀងឲ្យវាចូលជាតិចឹងបន្ទាប់មកក៏យើងឆាទៅទៀតនេះហើយជាឆាកដោកបាទនេះលទ្ធផលរបស់យើងដែលគ្រឿងរៀងច្រើនតិចព្រោះស្មានតែកដោកច្រើនតែគេពិតវាកដោកតិច។